កីឡាករប្រដាល់ Kickboxing ទម្ងន់ស្រាលជប៉ុន Riku Kazushima ម្ចាស់ខ្សែក្រវ៉ាត់ Rai Flyweight Championship បានដាក់គោលដៅជួបជើងខ្លាំងដើម្បីបង្ហាញសមត្ថភាពរបស់ខ្លួនឲ្យពិភពលោកបានឃើញ Kazushima បានចូលវឹកហាត់ក្បាច់គុនតាំងពីក្មេងអាយុ5ឆ្នាំដោយបានចាប់ផ្ដើមពីកីឡាការ៉ាតេក្រោយមករូបគេចូលវឹកហាត់ប្រដាល់សេរីនៅថ្នាក់ទី6និងបានឈ្នះជើងឯក6លើកក្នុងនាមជាអ្នកប្រដាល់សេរីកាលជាយុវជនរូបគេបានបង្ហាញខ្លួនក្នុងការប្រកួតអាជីពជាដំបូងកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2020នៅសង្វៀន Rai Evolsec ទល់នឹងមិត្តរួមជាតិកីឡាកររូអ៊ីកាហ្សមីដែលបានឈ្នះពិន្ទុជាឯកច្ឆន្ទមិនមែនត្រឹមតែជាកីឡាករប្រដាល់វ័យក្មេងពោពេញដោយសមត្ថភាពប៉ុណ្ណោះទេ Kazushima ក៏ជាកីឡាករការ៉ាតេដ៏ល្អម្នាក់ផងដែរស្ថិតក្នុងវ័យ21ឆ្នាំអ្នកប្រដាល់ជើងជាតិជប៉ុនម្នាក់នេះបានដាក់គោលដៅពង្រឹងសមត្ថភាពរបស់ខ្លួនឲ្យឈានដល់កំពូលតាមរយៈការជួបកីឡាករខ្លាំងៗទូទាំងពិភពលោកកីឡាករ Riku Kazushima បាននិយាយថានៅទីនេះមានអ្នកប្រដាល់ខ្លាំងៗជាច្រើនទូទាំងពិភពលោកពួកគេមកពីស្ថាប័នផ្សេងៗគ្នាខ្ញុំនឹងជួបពួកគាត់ម្នាក់ម្ដងហើយធ្វើឲ្យគេឈ្មោះរបស់ខ្ញុំត្រូវបានគេទទួលស្គាល់សូមបន្តគាំទ្រខ្ញុំទោះបីជាយ៉ាងណាក្នុងប្រភេទទម្ងន់ស្រាល51កណ្ដាក់សញ្ញា5គីឡូក្រាមបច្ចុប្បន្ននេះមិនសូវមានអ្នកប្រដាល់ខ្លាំងៗច្រើនទេដែលជាហេតុធ្វើឲ្យកីឡាករ Kazushima ពិបាកក្នុងការស្វែងរកដៃគូបើរូបគេចង់ជួបកីឡាករខ្លាំងៗលុះត្រាតែឡើងទម្ងន់ចាប់ពី53គីឡូក្រាមឡើងទៅRiku Kazushima បានរៀបរាប់ថានិយាយតាមត្រង់ទៅគ្មានគូប្រកួតខ្លាំងណាដែលខ្ញុំចង់ជួបទេឥឡូវនេះវាមិនមានបញ្ហាថាតើត្រូវចេញប្រកួតក្រៅស្រុកឬនៅជប៉ុននោះទេឲ្យតែមានដៃគូខ្លាំងគឺខ្ញុំជួបទាំងអស់ជួបដៃគូខ្លាំងធ្វើឲ្យខ្ញុំអាចបញ្ជាក់បានថាខ្ញុំមានសមត្ថភាពល្អយ៉ាងណា